បាទអរុនសុស្ដីបងប្អូនមេឃស្រឡះពីផ្សារមីមេឃស្ទុំបានចង់ចេញមកក្រៅធ្វើមហូបរៀបចំខ្លះហើយតែភ្លៀងបដ ாய் អូហើយស្រួលហៀងតិចសិបសិបមកគួរទៅពីអើដៃវែងមកណាអានេះការងារនៅរោងចាំហៅក៏អើសិនបាទបានមកវែកហើយនិយាយពីដំណាំវិញបាទលូតលាស់ល្អបាទនេះសិតម្ទេសវាជាម្ទេសខ្ញុំបាយកក់ម្ទេសមានទីងប៉ោះអាចាស់ចាស់ដែរណាប៉ោះបោះចាស់ចាស់ដាក់នៅជាប់នេះធ្លាក់អូអានេះប៉ុណ្ណាតែគេរកធ្លាក់យ៉ាងគាត់យទៅតាមភ្លេចដាក់ភ្លេចដាក់ប្រហែលថ្ងៃនេះអាពីបោះទូតបោះដោះបាទដោះពាកជើងមកទេអានេះសពទៅថប់ទៅពីបោះវាជួសមកជួសពីលើមកនេះត្រង់ដោះទៅបោះដោះយើងយកទៅដាំទៀតហើយសបូបាទហើយផ្កាអូគីដេនេះក៏ល្អដែរដល់ដល់ថ្ងៃនេះរៀងហឺហាបន្តិចចង់ធ្វើដំណើរទៅផ្ទះបន្តិចដែរតែមុននឹងទៅគឺញ៉ាំបាយបេះបន្លែសិនបាទណាបាទប្រឡាយដែលបេះថ្ងៃនេះគឺមានសារៈសំខាន់បាទណាសំខាន់មែនតើព្រោះអីជាប្រឡាយដែលបើសិនជាច្រឡំធ្វើឲ្យយើងមានបញ្ហាធ្ងន់ខ្លាំងអាចដល់ស្លាប់បាទព្រោះខ្ញុំយកអីគុយដើម្បីចង់រៀបរាប់បានច្បាស់បន្តិចក៏ដល់ក្រមស្នួរខោអាវនឹងហើយបាទណាអាវនឹងបន្លែមកដោះឡើយនឹងបាទអូខេវែកបន្តិចសិនទៅដោះល្អណាស់បន្លែដែលខ្ញុំចង់បេះនេះគឺបាទនេះការ៉ុតព្រៃបាទការ៉ុតព្រៃនេះបើបេះយកទៅញ៉ាំគឺភ្លឺភ្នែកល្អណាស់បាទណាដូចការ៉ុតស្រុកយើងអញ្ចឹងដូចការ៉ុតស្រុកយ៉ាងតែវាមានវីតាមីនហើយនិងមីនេរ៉ាលនឹងខ្លាំងជាងការ៉ុតស្រុកយើងទៀតបាទណាមានច្រើនល្អជាងការ៉ុតស្រុកតែបើញ៉ាំខុសទៅបេះចំមក poison hemlock វិញអានឹងបាត់ភ្នែកហើយបាទណាស្លាប់និយាយចំទៅស្លាប់ហើយខ្ញុំនឹងរៀបរាប់បន្តទៀតរបៀបមើលការ៉ុតព្រៃបាទណាស្លឹកអញ្ចឹងបាទណាស្លឹកវាអញ្ចឹងនេះហើយបើសិនជា poison hemlock ស
ស្លឹកវាខុសពីនឹងខ្ញុំនឹងដាក់រូប poison hemlock និងដាក់រូបការ៉ុតព្រៃនេះឲ្យបងប្អូនប្រៀបធៀបបាត់ណាតែខ្ញុំគាត់បញ្ជាក់ត្រួសត្រាសទេការ៉ុតព្រៃទី1គឺដើមណាធាងវាហ្នឹងមានសត្វរោមបាត់ណារោមនេះអត់មុតទេអត់ចាក់អត់មុតទេមុតក៏មុតចាក់ក៏មិនចាក់ដែរបាត់ណាអាយ poison hemlock អត់មានរោមទេហើយស្លឹកវាក៏ខុសគ្នាដែរចំពោះអ្នកអត់ស្គាល់អាចច្រឡំគ្នាទៅប៉ុណ្ណឹងវាអត់អាចដូចគ្នាបានទេបាទណាហើយនេះជាឆ្នាំទី1ទេបាទណាការ៉ុតព្រៃកាលណាឆ្នាំទី2ដុះឡើងដើម poison hemlock ក៏ដូចគ្នា poison hemlock ឆ្នាំទី1ក៏ដុះទៀបនឹងអាចច្រឡំក្នុងការ៉ុតព្រៃព្រោះអីឬរោមឬអីហ្នឹងអ្នកខ្លះអត់ចាប់ផ្លឹកគេអាចច្រឡំបេះយកមកញ៉ាំពុលបាទណាពុលអាចស្លាប់ចឹងហើយគ្រោះថ្នាក់ណាស់ហើយការ៉ុតព្រៃនេះធ្វើឲ្យមនុស្សភ័ន្តច្រឡំច្រើនហើយធ្វើឲ្យពុលច្រើនជាងគេពួកអីវាដូចនឹងអាពុលអត់ខ្ញុំមកដំបូងគិតថាមិនណែនាំការ៉ុតព្រៃទេព្រោះអីកុំឲ្យអ្នកខ្លះគាត់ច្រឡំអីចឹងទៅហើយច្រឡំដោយសារមើលវីដេអូខ្ញុំច្បាស់ជាមានការសោកស្ដាយច្រើនតែដោយសារតែខ្ញុំត្រូវញ៉ាំនោះហើយខ្ញុំចង់ថតលេងប្រាប់បងប្អូនទៅបើបងប្អូនណាមិនទាន់ច្បាស់កុំញ៉ាំដល់ជាងលុះត្រាតែច្បាស់ 100% សូមបេះញ៉ាំបាទណាប្រព្រៃថ្ងៃនេះមានសាច់អាំងខ្ញុំបេះញ៉ាំរូបខ្ញុំនឹងដាក់ខ្ញុំទៅសេជាអសរខ្មែរអសរអង់គ្លេសដាក់ទៀតដើម្បីឲ្យបងប្អូនមានការប្រុងប្រយ័ត្នខ្ញុំបេះតែមកគុំហ្នឹងគឺនេះវាមានដោះពីបៃដើមហ្នឹងឯងញ៉ាំអស់ហើយបាទណាការ៉ុតព្រៃនេះវាអត់មានមើមដូចការ៉ុតស្រុកយើងទេតែអ្នកខ្លះប៉ះគោះបាទណាគោះវាមានគល់វាហ្នឹងគល់វារឹសវាហ្នឹងគឺប្រព័ន្ធបញ្ចកមិនយកទៅញ៉ាំកាលណានៅខ្ចីញ៉ាំទៅវាដូចមើមអញ្ចឹងតែมันសំខាន់គាត់ទៅដូចនេះអីខ្ញុំទុកឲ្យដោះទៀតគាត់ទៅអីគាត់ទៅវាលែងដោះទៀតណាចាស់ចាស់នេះយើងអាចយកទៅចំអិនបានតែអត់អីទេខ្ញុំញ៉ាំបាននេះជ័យបើអស់ទៅគេនឹងលាស់ឡើងខ្លះមកទៀតហើយក៏មានកន្លែងផ្សេងដុះដែរបាទបន្លែថ្ងៃនេះគឺមានការ៉ុតព្រៃបាទណាជាបន្លែសំខាន់ហើយវីតាមីន C វាសម្បូរណាស់មកដូចតែការ៉ុតស្រុកយ៉ាងពីដើមឡើយគឺអត់មានការ៉ុតស្រុកគឺគេញ៉ាំការ៉ុតព្រៃនឹងហើយហើយពីដើមក៏មានមនុស្សស្លាប់ដែរបាទណាអ្នកច្រឡំក្លិនអូនិយាយពីក្លិនវិញបាទណាក្លិនការ៉ុតព្រៃ
ដូចក្លិនការ៉ុតស្រុកបេះបាត់បាទខ្ញុំហិតមើលក្លិនដូចគ្នាស្លឹកក៏ដូចស្រកការ៉ុតស្រុកដែរតែដោយសារតែមាន poison hemlock វាដូចវាស្តៀងយាអាចដូចអាចដូចទេវាស្តៀងនឹងការ៉ុតព្រៃនេះបានមានគេពុលបាទណាគេពុលច្រើនដែរទោះឲ្យអ្នកដែលស្គាល់មិនច្បាស់គាត់ចេះតែញ៉ាំទៅផន់ច្រឡំទៅពុលដូច្នេះបើមិនច្បាស់បងប្អូនណាមិនច្បាស់កុំញ៉ាំដើម្បីកុំឲ្យមានការផន់ច្រឡំបាទណាមកបាច់នេះគឺញ៉ាំឆ្ងាញ់ហើយបាទណាគេអាចយកទៅដាក់ស៊ុបហាន់ទូចទៅដាក់ក្នុងធំនោះហាន់ដាក់ស៊ុបញ៉ាំជាបន្លែឆៅល្អបំផុតគឺបន្លែឆៅឆាក៏បានតែមិនល្អទេឆាបាទព្រោះឆាវានេះនោះវាស្វិតអីចឹងទៅបាទដល់បោះឲ្យការ៉ុតព្រៃមកច្បាស់នេះខ្ញុំចាំងភ្នែកដែរនេះក្បែរនេះដំណាំបាទនេះខ្ញុំយកការ៉ុតព្រៃយើងទុកប្លាយថ្ងៃនេះហើយនេះជាដំណាំច្បាស់ជាដំណាំញ៉ាំបានហើយខ្ញុំមិនដឹងជាស្អីផងតែខ្ញុំយកនេះមីក្រូឆ្មាអមីក្រូយសោចដាក់ការពារដល់សត្វវាចង់មកកាយមករុំវាអត់ស៊ីនេះទេបាទណាតែវាចង់កាយតែកាយប៉ះនេះងាប់ហើយដាក់នេះវាហ៊ានមកដល់មកប៉ះទៅមកវាដាក់មេផាយនេះខ្ទឹមនេះយ៉ាងដែរតមកចាក់ហើយបាទណាការពារពេញរបការពារអញ្ចឹងនេះខ្ញុំក្រុងមានបន្លែដូចខាត់ណាព្រៃដូចស្ពៃអីមានគេតែដោយសារការ៉ុតព្រៃខ្ញុំសម្បូរហើយបាទណាព្រៃខ្ញុំសម្បូរខ្ញុំញ៉ាំតែការ៉ុតព្រៃទាំងនេះឲ្យភ្លឺផ្នែកបន្តិចហើយស្អាតកន្លែងនេះអាសាស្រោចទឹកស្អាតណាស់គេចង់ស្ងទៅញ៉ាំបានបាទបានហាក៏អើបានស្រោចដំណាំនេះធូលីស្រោចនៅណាចាំចំអិនញ៉ាំពេលអាចយប់នឹងក៏មិនដឹងអាចស្អែកក៏មិនដឹងតែយើងយកមកបាំងដើម្បីស្រួតទាញតយោបាទកុំអោយប៉ះទីឲ្យនឹងដំណាំទៅទាញមកនេះដើមនេះជាដើមមីលវីតបាទណាអាលុំពីងក្រាំងដាក់ចំនៅនេះទៅអូជាប់ប្រណាដូចអីហើយគេនិយោទៅវាអត់កាត់ចូលក្នុងសួនហើយនេះជាសួនផ្កាទេបាទណាប៉ុន្តែមានលេមិនផាមនេះចាត់ទុកជាខំហ្វ្រីបាទចាត់ទុកជាផ្កាចុះនេះអាចញ៉ាំបានតែកុំញ៉ាំច្រើនប៉ះពាល់ដល់ថ្លើមមិនផើងនេះខ្ញុំដាំស្ដែកបាទមុននឹងធ្វើអីបាទ
មិនបន្តការងារផ្សេងទៀតយើងលាងបន្លែយ៉ាងហើយស្អាតចេះយកចេញដើម្បីកុំឲ្យខូចទឹកសិនទៅបាទនេះជាម៉ាស៊ីនលាងមកបាញ់ទឹកលាងទៅដោតភ្លើងមែនទេមានតែដោតភ្លើងឯងទិញយូរជាង10ឆ្នាំដោតយកមកបាញ់ប្អូនផ្ទះម្ដងហើយបើបាញ់ឈើបាទដូចហ្គាស៊ីប៊ូអញ្ចឹងបាញ់ទៅដាច់ឆ្នាំដាច់ឆ្នាំអស់បាទនេះសល់ហើយខូងសាច់ឈើបន្តិចទៀតនេះជាដល់ឡើយយើងគំនេរហើយអានេះជាកន្លែងតណាសិនលាងសិនមកបន្សាក់ប្រើមកតវិដើអត់ហើយក៏យើងតប្រើត្មងហើយយើងបាញ់លាងមកយកម៉ាស៊ីនហ្នឹងយកអាទឹកវានោះបាញ់លើម៉ាស៊ីនហ្មងអូខេអត់ចង់ភាកច្រើនបងថតអនឡាញទៅបងសិតថតខ្លួនឯងបងខ្លួនទៅទេបាទទៅមើលម្ហូបសិនបាយដេីខ្ញុំចេញញ៉ាំចូលញ៉ាំមិនសម្បានអោមែនទៅចិត្តមែនអាយប្រហែលជាបាយមាន់ពួកឯងយកមិនខ្ញុំភ្លេចយកមាន់ចេញណាព្រោះមាន់អាំងណ៎ណ៎នេះនេះនេះញ៉ាំអស់សម្រាប់យកទៀតតោះនេះសសចាំទាំងអស់ហើយបាត់ទៅទុកវាហប់ងុំនឹងទៅណាតើបើដាក់វាងុំទៀតទៅវានៅក្តៅតិចតិចបាទបាទនេះជាការ៉ុតព្រៃរបស់ខ្ញុំហើយនេះជា garlic mustard ដែលចោលបានមកដល់ការ៉ុតព្រៃច្រើនអាខ្លះអាចស្វិតអាចញ៉ាំបានយើងញ៉ាំតែចុងចុងទៅអានេះញ៉ាំទៅភ្លឺភ្នែកបាទណាខ្ញុំភ្នែកខ្ញុំភ្លឺគាត់បើដោយសារតែខ្ញុំញ៉ាំអានេះច្រើនពេលដល់រដូវតែដូចខ្ញុំមិនបញ្ជាក់ឲ្យខ្ញុំនឹងទៅសេជាលេខលាក់អសឲ្យបងប្អូនប្រយ័ត្នបើច្រឡំទៅនឹងរុក្ខជាតិមួយទៀតហៅថា poison hemlock នោះខ្ញុំដាក់ថាថ្នាំពុលអាហ្នឹងស្លាប់បាទណាអាមួយផ្នែកភ្លឺអាមួយបិទផ្នែកចិត្តទៅរហូតដេករហូតបាទទឹកត្រីខ្ទឹមទឹកត្រីអំពិលទុំបាទណាត្រូវជាមួយការ៉ុតព្រៃអានេះយើងនោះនោះខ្ចីទាំងអស់បាទនោះខ្ចីទាំងអស់រសជាតិដូចការ៉ុតយ៉ាងបាទណាដូចយើងញ៉ាំដើមការ៉ុតយ៉ាង
ប្រហែលប្រហែលដូចមើមការ៉ុតហ្នឹងតែវាមិនស្រួយដូចមើមទេប៉ុន្តែបើយើងចង់ញ៉ាំជាមើមគាត់ទៅបានរឹសវាទេបាទរឹសការរឹសកែវវានោះអារឹសកដាលហ្នឹងបើប៉ិនចកទៅប៉ុណ្ណឹងហើយញ៉ាំស្លឹកក៏មានសារធាតុចិញ្ចឹមច្រើនជាងហើយបើយើងគាត់យករឹសគឺចប់ហ៎ងាប់បានរសជាតិការ៉ុតបែបបាត់យ៉ាងកលីងណាណាស់ដាក់កលីងអូខេហេប៊ីឡាប៊ីណាស់ណាស់អឺតំពួងនេះអឺគាត់ច្រឡំហើយគាត់ពុលខ្ញុំឆ្ងល់ហើយគាត់កុលពុលកាត់ពោះរសជាតិមិនមែនរសជាតិអាស្មៅពុលនោះគឺរសជាតិវាគឺធំអាក្រក់ហ្នឹងហើយបើញ៉ាំទៅខ្ញុំមិនដឹងញ៉ាំមិនខ្ញុំមិនដែរញ៉ាំកាក្លិនក្រមក្រក់មកលើក្រក់ខឹងក្រក់ខ្លួនបហើពួកនេះមិនដាក់កូនលីងក៏ស្វត់តិចមែនបោះសម្អាតមកបើចំឈូកអីឈូកអត់វាស៊ីទេតែបើចំឆ្កែអូខេនេះកាយនៅស្រុកខ្មែរបើមិនស៊ីខ្ទេចកាយស្រុកនេះស៊ីបានទេស្លាក់កងការ៉ុតព្រៃហ្នឹងអាដើមនេះយ៉ាងចាស់បន្តិចនេះបើយកមកស្ងោស៊ុបអីឆ្ងាញ់ណាស់ Great Master ណាស់លីងញ៉ាំប្រព័ន្ធហ្នឹងបានល្អញ៉ាំញ៉ាំយ៉ាងជ្រុលតិចបើដោយសារខ្ញុំចង់បង្ហើយយ៉ាងនេះខ្ចប់ទុកដិតទឹកត្រី7ទុំដាក់អង្ករលីងទៅឆ្ងាញ់អត់ដាក់អត់ឆ្ងាញ់ទៅទៅគ្រឿងតែនេះទៅមុន